នៅពេលនេះម៉ោង 16 ម៉ោងនៅក្នុងបន្ទប់ផ្សាយវិទ្យុ FM ជាតិនគរភ្នំ 102.90 MHzចាសសូមអនុញ្ញាតគ្រប់ជំរាបសួរអស់លោកស្រីអ្នកនាងកញ្ញាបងប្អូនប្រជាពលរដ្ឋប្រិយមិត្តអ្នកស្ដាប់ទាំងអស់ដែលកំពុងបានស្ដាប់នៅការផ្សាយរបស់ស្ថានីយ៍វិទ្យុ FM ជាតិនគរភ្នំ 102.90 MHz ទាំងអស់ជាទីគោរពនិងជាទីរាប់អានចាសថ្ងៃនេះកម្មវិធីនីតិព័ត៌មានប្រចាំថ្ងៃបានវិលមកជួបលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់សាជាថ្មីម្ដងទៀតតាមពេលវេលានិងម៉ោងដដែលកម្មវិធីយើងមានការផ្សាយជារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រម៉ោង 4 រហូតដល់ម៉ោង 5 ល្ងាចផងដែរហើយថ្ងៃនេះមានវត្តមាននេះខ្ញុំហើយលឹងស៊ីមរួមជាមួយនឹងកញ្ញាស្រីមុំដែលជាអ្នកអានព័ត៌មានជូនទៅកាន់បងប្អូនប្រជាពលរដ្ឋនិងប្រិយមិត្តអ្នកស្ដាប់ចា៎ហើយជាដំបូងនេះស្រីមុំមានជាព័ត៌មានអ្វីជំរាបជូនទៅកាន់បងប្អូនប្រជាពលរដ្ឋយើងចា៎សូមអញ្ជើញចា៎អរគុណច្រើនចា៎លឹងស៊ីមហើយសម្រាប់ព័ត៌មាននៅក្នុងខែដែលនាងខ្ញុំនឹងជម្រាបជូនដំបូងទៅកាន់បងប្អូនប្រជាពលរដ្ឋយើងគឺស្ដីអំពីពិធីគោរពព្រះវិញ្ញាណក្ខន្ធថ្វាយព្រះសពគណៈមេគណៈខេត្តចា៎កាលពីព្រឹកមិញនេះនៅបរិវេណវត្តព្រះឥន្ទកោសីក្រុងសៀមរាបបានធ្វើពិធីគោរពព្រះវិញ្ញាណក្ខន្ធថ្វាយជូនព្រះសពព្រះសុភមង្គលសិលាចារ្យអិនកេសរោពេជ្រសនចា៎ព្រះគណៈខេត្តព្រះមេគណៈខេត្តសៀមរាបដែលបានទទួលអនិច្ចធម៌កាលពីវេលាម៉ោង 5:45 នាទីព្រឹកថ្ងៃ 8 កើតខែមករាឆ្នាំមមេសប្បស័កពុទ្ធសករាជ 2559 ត្រូវនៅថ្ងៃទី 18 ខែធ្នូឆ្នាំ 2015 ក្នុងព្រះជន្មាយុ 82 ព្រះវស្សាដោយព្រះរាជាពាទ្យនៅមន្ទីរពេទ្យកាលម៉ែតរាជធានីភ្នំពេញពិធីនេះបានប្រព្រឹត្តទៅក្រោមការនិមន្តអញ្ជើញចូលរួមពីព្រះមហាវិមលធម្មពិនសែមសិរីសុវណ្ណោព្រះរាជាគណៈថ្នាក់តោនិងព្រះអនុគណៈក្រុងស្រុកព្រះធរជាគុណសិស្សឯកឧត្តមបណ្ឌិតខឹមមិនសុងអភិបាលខេត្តឯកឧត្តមនុផាឡាប្រធានក្រុមប្រឹក្សាខេត្តរួមទាំងឯកឧត្តមលោកជំទាវជាសមាជិកក្រុមប្រឹក្សាខេត្តគណៈអភិបាលខេត្តអាជ្ញាធរជាតិអប្សរាមេបញ្ជាការរងកងកម្លាំងប្រដាប់អាវុធទាំង3ថ្នាក់ដឹកនាំមន្ទីរអង្គភាពមន្ត្រីរាជការអាជ្ញាធរក្រុងស្រុកចៅសង្កាត់និងប្រជាបរិស័ទផងដែរចា៎សូមអរគុណច្រើនហើយសម្រាប់ព័ត៌មាននៅក្នុងខេត្តដែរចា៎គឺស្ដីពីថ្នាក់ដឹកនាំក្រសួងកិច្ចការនារីជំរុញឲ្យជនបង្គោលថ្នាក់ជាតិយកចិត្តទុកដាក់លើការបញ្ជ្រាប gender និងការប្រែប្រួលអាកាសធាតុចា៎ថ្លែងបិទវគ្គបណ្ដុះបណ្ដាលជនបង្គោលថ្នាក់ជាតិលើការបញ្ជ្រាប gender និងការប្រែប្រួលអាកាសធាតុនៅក្នុងផែនការថវិកានិងការអនុវត្តតាមវិស័យនៅក្នុងក្រុងសៀមរាបកាលពីព្រឹកមិញនេះលោកជំទាវ អង្គថាភាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីបានមានប្រសាសន៍ថាក្រសួងកិច្ចការនារីជាអ្នកដើរតួយ៉ាងសំខាន់ដើម្បីស្វែងរកដំណោះស្រាយនានាដែលទាក់ទងនឹងបញ្ហា gender នឹងបានប្រតិបត្តិតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលក៏ដូចជាផែនការនារីរតនទី 5 ដែលបានដាក់បញ្ចូលនៅគោលការណ៍ទី 6 គឺគោលការណ៍អភិវឌ្ឍបៃតងដែលបានអនុវត្តតាមផែនការគ្រោងទុកកន្លងមកលោកជំទាវបានបញ្ជាក់ទៀតថាគម្រោង gender ឆ្លើយតបនឹងការប្រែប្រួលអាកាសធាតុជាសកលបានដំណើរការយ៉ាងរលូនដោយបានបង្កើតបាននៅសមិទ្ធផលដ៏មានប្រសិទ្ធភាពក្នុងការជួយកាត់បន្ថយនៅបញ្ហាប្រឈមនានារបស់ gender និងផលប៉ះពាល់នៃការប្រែប្រួលអាកាសធាតុរួមមានរបាយការណ៍នៃការប៉ាន់ប្រមាណសមត្ថភាពគោលការណ៍ណែនាំតាមបទដ្ឋានក្នុងការបញ្ជ្រាប gender និងការប្រែប្រួលអាកាសធាតុទៅក្នុងផែនការថវិកានិងការអនុវត្តតាមវិស័យនិងកម្មវិធីសិក្សាសម្រាប់បណ្ដុះបណ្ដាលជនបង្គោលថ្នាក់ជាតិផងដែរចា៎សូមបញ្ជាក់ថាក្រសួងកិច្ចការនារីសហការឧបត្ថម្ភគាំទ្រថវិកាដោយកម្មវិធីអភិវឌ្ឍសហប្រជាជាតិបានរៀបចំវគ្គបណ្ដុះបណ្ដាលជនបង្គោលថ្នាក់ជាតិលើការបញ្ជ្រាប gender និងការប្រែប្រួលអាកាសធាតុនៅក្នុងផែនការថវិកានិងការអនុវត្តតាមវិស័យនៅក្នុងក្រុងសៀមរាបរយៈពេល 2 ថ្ងៃពីថ្ងៃទី 21 ដល់ថ្ងៃទី 22 ខែធ្នូឆ្នាំ 2015 ដែលមានសិក្ខាកាមចូលរួមចំនួន 73 នាក់មកពីក្រសួងស្ថាប័នពាក់ព័ន្ធចំនួន 11 នាក់និងមន្ត្រីទីប្រឹក្សាជាតិផងដែរចា៎អរគុណច្រើនអ្នកសៀមដែលបានជម្រាបជូននៅព័ត៌មានក្នុងខេត្តហើយសម្រាប់ព័ត៌មាននៅក្នុងខេត្តសៀមរាបយើងបន្តទៀតនេះស្ដីអំពីថ្នាក់ដឹកនាំក្រសួងមហាផ្ទៃក្រានរំលឹកដល់មន្ត្រីនគរបាលខេត្តសៀមរាបពន្លឿនការធ្វើអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរគំរូថ្មីជូនប្រជាពលរដ្ឋមានប្រសាសន៍ក្នុងពិធីប្រជុំបូកសរុបលទ្ធផលការងារនិងដកបទពិសោធន៍យុទ្ធសាស្ត្រការធ្វើអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរគំរូថ្មីរយៈពេល 5 ខែឆ្នាំ 2015 នៅសាលប្រជុំនៃ
ស្នងការដ្ឋាននគរបាលខេត្តសៀមរាបកាលពីម្សិលមិញនេះឯកឧត្តមនាយឧត្តមស្នេហ៍អុកកឹមលេងចាអគ្គលេខាធិការដ្ឋានក្រសួងមហាផ្ទៃនិងជាប្រធានក្រុមការងារដឹកនាំជំរុញការផ្ដល់អត្តសញ្ញាណប័ណ្ណខេត្តសៀមរាបនិងខេត្តបន្ទាយមានជ័យបានផ្ដាំផ្ញើនិងជំរុញដល់មន្ត្រីនគរបាលជំនាញទាំងអស់ដែលចុះធ្វើអត្តសញ្ញាណប័ណ្ណជូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានត្រូវខិតខំប្រឹងប្រែងក្នុងការងារផ្ដល់អត្តសញ្ញាណប័ណ្ណគំរូថ្មីជូនប្រជាពលរដ្ឋឲ្យបានគ្រប់គ្នាហើយមិនត្រូវយកប្រាក់ពីប្រជាពលរដ្ឋលើសពីអ្វីដែលច្បាប់បានកំណត់ឡើយឯកឧត្តមអុកកឹមលេងក៏បានបញ្ជាក់ទៀតថាប្រជាពលរដ្ឋមានអត្តសញ្ញាណប័ណ្ណចាស់ខុសឬខូចត្រូវប្តឹងមកសមត្ថកិច្ចដើម្បីរៀបចំធ្វើថ្មីឡើងវិញស្របតាមស្តង់ដាររបស់ក្រសួងមហាផ្ទៃដើម្បីបម្រើសេចក្តីត្រូវការចាំបាច់ក្នុងជីវភាពរស់នៅនិងសម្រាប់អនុវត្តនៅសិទ្ធិនិងកាតព្វកិច្ចដទៃទៀតដូចជាសុំច្បាប់រៀបអាពាហ៍ពិពាហ៍ធ្វើសម្បត្តិកំណើតកូនធ្វើលិខិតឆ្លងដែនសុំធ្វើលិខិតផ្លាស់ប្តូរអចលនទ្រព្យនិងទាក់ទងធនាគារជាពិសេសសម្រាប់ការចុះឈ្មោះបោះឆ្នោតដែលនឹងប្រព្រឹត្តទៅរយៈពេលប្រមាណឆ្នាំខាងមុខនេះផងដែរចា៎លោកឧត្តមស្នេហ៍ផឹងចិន្តារិទ្ធចាស់ស្នងការរងទទួលបន្ទុកផែនការអត្តសញ្ញាណកម្មនៃក្រសួងនៃស្នងការដ្ឋាននគរបាលខេត្តសៀមរាបបានឲ្យដឹងថារយៈពេល5ខែគិតចាប់ពីថ្ងៃទី1ខែសីហាឆ្នាំ2015ដល់ថ្ងៃទី10ខែធ្នូឆ្នាំ2015ក្រុមការងារបានផ្ដល់ជូនអត្តសញ្ញាណប័ណ្ណនៅក្នុងក្រុងស្រុកទាំង12នៅខេត្តសៀមរាបកម្លាំងរបស់ជើងប្រមូលបានទិន្នន័យអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរសរុបចំនួន 94,917 នាក់ប៉ុន្តែនៅមានបញ្ហាប្រឈមនានាដែលក្រុមការងារកំពុងតែជួបប្រទះពេលធ្វើការដូចជាកង្វះខាតអគ្គិសនីប្រើប្រាស់នៅតំបន់ដាច់ស្រយាលម៉ាស៊ីនចាស់ខូចខាតប្រជាពលរដ្ឋគ្មានមធ្យោបាយទៅធ្វើអត្តសញ្ញាណប័ណ្ណបញ្ហាប្រជាពលរដ្ឋធ្វើឲ្យមិនទាន់ទទួលបានអត្តសញ្ញាណប័ណ្ណស្ទួនក្រចៅដៃនិងកង្វះការយល់ដឹងអំពីការធ្វើអត្តសញ្ញាណប័ណ្ណរបស់អត្តសញ្ញាណប័ណ្ណគំរូថ្មីផងដែរចា៎ចាសសូមអរគុណច្រើនស្រីមុំដែលបានជម្រាបជូនព័ត៌មានក្នុងខេត្តជូនទៅកាន់បងប្អូនប្រជាពលរដ្ឋនិងប្រិយមិត្តអ្នកស្ដាប់ហើយខណៈពេលនេះលោកអ្នកកំពុងស្ដាប់នៅការផ្សាយផ្ទាល់កម្មវិធីនីតិព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុជាតិនគរភ្នំ 102.90 MHz ដែលយើងមានការផ្សាយជារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង 4 រហូតដល់ម៉ោង 5 ល្ងាចកម្មវិធីយើងក៏មានការចាក់ផ្សាយឡើងវិញនៅវេលាយប់ចាប់ពីម៉ោង 10 រហូតដល់ម៉ោង 11 យប់ចា៎ហើយសម្រាប់ព័ត៌មាននៅក្នុងប្រទេសវិញម្ដងគឺរយៈពេលត្រឹម10ថ្ងៃប៉ុណ្ណោះ Facebook សម្ដេចតេជោហ៊ុនសែនមានអ្នក like ជាង 100,000 នាក់តាមប្រភពពី Fresh News បានឲ្យដឹងថាកាលពីថ្ងៃទី13ខែធ្នូឆ្នាំ2015កន្លងទៅនេះ Fresh News បានផ្សាយរួចហើយអំពី Facebook Page របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាដែលមានឈ្មោះថាសម្ដេចហ៊ុនសែន Cambodia Premier Ministry បានកើនឡើងដល់ 1.5 លានប៉ុន្តែនៅពេលយប់ថ្ងៃទី22ខែធ្នូឆ្នាំ2015នេះរយៈពេល10ថ្ងៃប៉ុណ្ណោះបានកើនឡើងដល់ 1 លាន 6 សែននាក់ពលគឺក្នុងមួយថ្ងៃមានអ្នកឡាយជាង 10,000 នាក់សន្ទុះនៃការឡើងខ្លាំងដែលក្នុងមួយថ្ងៃជាង 10,000 នាក់នេះសបង្ហាញថាសកម្មភាពដ៏រស់រវើករបស់ប្រមុខរាជរដ្ឋាភិបាលអំពីការដឹកនាំការងារប្រចាំថ្ងៃសម្រាប់ប្រទេសជាតិទទួលបានការទាក់ទាញប្រជាប្រិយភាពនិងការគាំទ្រយ៉ាងខ្លាំងទាំងអ្នកចូលមើលនិង like share comment យ៉ាងច្រើនពីសំណាក់ប្រជាពលរដ្ឋទូទាំងប្រទេសជាពិសេសសកម្មភាពនិងការតាមដានឆ្លើយតប comment ជាប្រចាំពីសំណាក់ប្រមុខថ្នាក់ដឹកនាំប្រទេសគឺជាបញ្ហាធំដែលបងប្អូនប្រជាពលរដ្ឋចង់បានដើម្បីជួយដោះស្រាយបញ្ហាទុក្ខលំបាករបស់ប្រជាពលរដ្ឋដែលទទួលរងនៅភាពលំបាកនិងភាពអយុត្តិធម៌ណាមួយហើយការឆ្លើយតបដោយផ្ទាល់ជាមួយសម្ដេចតេជោហ៊ុនសែនគឺជាការបង្ហាញឲ្យឃើញនៅភាពស្និទ្ធស្នាលនិងការយកចិត្តទុកដាក់ចំពោះប្រជាពលរដ្ឋដែលនេះជាការបង្កលក្ខណៈងាយស្រួលដល់ពួកគាត់និងយល់ពីទុក្ខលំបាករបស់ប្រជាពលរដ្ឋជាក់ស្ដែងនៅថ្ងៃទី21ខែធ្នូឆ្នាំ2015ប្រជាពលរដ្ឋដែលជាអ្នកលេង Facebook ឈ្មោះកឹមហុងចាសសូមអធិស្ឋានឈ្មោះកឹមឡុងសរសេរ comment ស្នើសុំទៅកាន់សម្ដេចតេជោហ៊ុនសែនថាសូមអមមេត្តាបញ្ជាដល់មន្ត្រីខេត្តឲ្យពិនិត្យនិងចុះជួយប្រជាពលរដ្ឋនៅក្នុងឃុំពីមកោះស្នាជាពិសេសភូមិដីលើទូរកាព្រែកសង្កែកោះកណ្ដាលស្រែសង្កែសូមអមផ្ដល់ម៉ាស៊ីនបូមទឹកខ្នាតធំមួយគ្រឿងមកប្រជាពលរដ្ឋធ្វើស្រែគឺអត់ទឹកចាស់ដាក់ស្រូវនោះទេ
ឥឡូវនេះទឹកព្រែកក្រោយគឺរីងអស់ហើយរីឯអ្នកចំការវិញដែរគឺការដាំដំណាំថ្នាំជក់និងដំណាំផ្សេងទៀតប្រឈមនឹងអាកាសធាតុរីងស្ងួតខ្លាំងណាស់បើនៅតែបន្តបែបនេះហើយគ្មានភ្លៀងអញ្ចឹងប្រហែលជាកន្លះខែទៀតស្រូវស្កកនិងដំណាំផ្សេងទៀតប្រកាសជាងាប់និងស្វិតស្រពោនខ្ទេចអាស្រ័យដូចនេះសូមលោកអ៊ំមេត្តាជួយដោយក្តីអនុគ្រោះផងមានតែលោកអ៊ំដែលអាចជួយបានខ្ញុំនិងប្រជាពលរដ្ឋទាំងអស់នៅក្នុងភូមិព្រែកសង្កែឃុំពីមកោសនារំពឹងគិតនិងសង្ឃឹមថាលោកអ៊ំជួយសង្គ្រោះនិងដោះស្រាយបញ្ហានេះឲ្យបានលឿនចា៎សម្ដេចតេជោហ៊ុនសែនបានឆ្លើយតបខមមិននៅលើ Facebook ថាអ៊ំបានបញ្ជាទៅអភិបាលខេត្តកំពង់ចាមឲ្យដោះស្រាយសំណូមពរក្មួយហើយសូមជម្រាបថានាពេលកន្លងទៅ Facebook page របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាត្រូវបានក្រុមហ៊ុនទំនាក់ទំនងសង្គម Facebook ផ្ដល់នឹងឲ្យចំណាត់ថ្នាក់ Top 10 នៃ Facebook page របស់មេដឹកនាំលើពិភពលោកដែលមានសកម្មភាពរស់រវើកនិងមានអ្នកចូលមើលនិងចុច like, comment និង share ជាច្រើនជាងគេនេះបើយោងតាមអ៊ីមែលផ្លូវការរបស់ Facebook ផ្ញើជូនសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី27ខែតុលាឆ្នាំ2015ចា៎អរគុណច្រើននាងសៀមចាស់សម្រាប់ព័ត៌មាននៅក្នុងប្រទេសបន្តទៀតស្ដីអំពីអាជ្ញាធរខេត្តស្វាយរៀងព្រមទទួលយកសំណើទាំង3ចំណុចរបស់សហជីពតាមប្រភពពីគេហទំព័រដើមអំពិលបានឲ្យដឹងថាក្រោយពីបញ្ចប់ការជួបប្រជុំគ្នារវាងភាគីពាក់ព័ន្ធអស់រយៈពេលជាច្រើនម៉ោងកន្លងមកនៅរសៀលថ្ងៃទី22ខែធ្នូនេះខាងអាជ្ញាធរខេត្តស្វាយរៀងព្រមទទួលយកលក្ខខណ្ឌទាំង3ចំណុចរបស់សហជីពហើយសំណើទាំង3ចំណុចនោះរួមមានទី1សូមអំពាវនាវកុំឲ្យមានកោតកម្មខុសនីតិវិធីនិងហិង្សាទី2អំពាវនាវឲ្យកម្មករទាំងអស់វិលត្រឡប់ចូលធ្វើការងារជាធម្មតាវិញហើយមានបញ្ហាអ្វីឬសំណូមពរអ្វីសូមចាត់តាំងតំណាងមកចរចាដោយសន្តិវិធីនិងទី3សំណូមពរឲ្យសាលាដំបងដោះលែងកម្មករទាំង4នាក់ដែលសមត្ថកិច្ចចាប់ខ្លួនឲ្យមានសេរីភាពឡើងវិញតាមនីតិវិធីច្បាប់សូមរំលឹកថាកម្មករ4នាក់ដែលត្រូវបានចាប់ខ្លួននោះគឺនៅថ្ងៃផ្ទុះកោតកម្មនៅតំបន់សេដ្ឋកិច្ចពិសេសមេតហាថេនចានិងតៃសេនកាលពីថ្ងៃទី16ខែធ្នូឆ្នាំ2015ត្រូវបានតុលាការសម្រេចឃុំខ្លួនបណ្ដោះអាសន្ននៅតុលាការអ្នកទាំងនោះត្រូវបានចោទប្រកាន់ថាគប់ដុំថ្មបំផ្លាញទ្រព្យសម្បត្តិរោងចក្រឯកឧត្តមហ៊ូវឌ្ឍនៈអភិបាលរងខេត្តស្វាយរៀងបានថ្លែងថាសម្រាប់កម្មករ4នាក់នោះគឺរដ្ឋបាលខេត្តទទួលយកតាមសំណុំពរតែសូមអនុវត្តនៅក្រៅឃុំដោយធ្វើតាមនីតិវិធីតុលាការក្នុងការដោះលែងសម្រាប់ប្រាក់អត្ថប្រយោជន៍នៅថ្ងៃកោតកម្មគឺនយោជកកំពុងធ្វើការពិចារណាដើម្បីសម្រួលដោះស្រាយជូនទៅតាមគំនិតនៃការយោគយល់គ្នាទៅវិញទៅមករវាងនយោជកនិងកម្មករចំណែកលោកប៉ាវស៊ីណាបានថ្លែងថាកម្មករធ្វើកោតកម្មនេះបើតាមសង្កេតទៅឃើញថាមានការញុះញង់នៅពីក្រោយខ្នងហើយលោកក៏បានស្នើទៅថៅកែរោងចក្រធ្វើការពិចារណាឲ្យបានច្បាស់លាស់ផងដែរមុននឹងកាត់ប្រាក់ពួកគេនៅក្នុងអំឡុងពេលបាតកម្មព្រោះកោតកម្មនេះមិនមែនកើតចេញពីកម្មករទាំងអស់នោះទេលោកបន្តថាសហជីពមិនបានគ្រប់គ្រងឲ្យមានកុបកម្មជាលក្ខណៈហិង្សាទេប៉ុន្តែយើងគ្រប់គ្រងកោតកម្មដោយសន្តិវិធីនិងអហិង្សាក្នុងការទាមទារនៅលក្ខខណ្ឌទាំងឡាយណាដែលពួកគាត់ចង់បានសូមបញ្ជាក់ថាក្រុមកម្មករជាង 30,000 នាក់បានផ្ទុះកុបកម្មតាំងពីថ្ងៃទី16ខែធ្នូមកដើម្បីទាមទារប្រាក់ខែគោលបន្ទាប់ពីរដ្ឋាភិបាលសម្រេចប្រគល់$140នៅក្នុងឆ្នាំ2016ខាងមុខនេះចា៎សូមអរគុណច្រើនចា៎ហើយសម្រាប់ព័ត៌មាននៅក្នុងប្រទេសបន្តមួយទៀតសម្ដេចតេជោហ៊ុនសែនបានអញ្ជើញសម្ពោធដាក់ឲ្យដំណើរការវេរីអគ្គិសនីតាតៃតាមប្រភព Facebook page របស់សម្ដេចតេជោហ៊ុនសែនបានឲ្យដឹងថានៅព្រឹកថ្ងៃទី23ខែធ្នូឆ្នាំ2015នេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានអញ្ជើញសម្ពោធដាក់ឲ្យដំណើរការវេរីអគ្គិសនីតាតៃដែលមានទីតាំងស្ថិតនៅឃុំឫស្សីជ្រុំនិងឃុំតាតៃស្រុកថ្មបាំងខេត្តកោះកុងវេរីអគ្គិសនីស្ទឹងតាតៃនេះមានកម្លាំងថាមពល246មេហ្គាវ៉ាត់ដែលជាគម្រោង BOT រយៈពេល42ឆ្នាំទំនប់វារីអគ្គិសនីនេះបានចាប់ផ្ដើមសាងសង់កាលពីដើមឆ្នាំ2011ដោយក្រុមហ៊ុនសជីវកម្មចិនឈ្មោះ China National Heavy
Machinery Corporation ដែលចំណាយថវិកា$540 លានអាមេរិកគម្រោងនេះត្រូវបានអនុវត្តដោយក្រុមហ៊ុនចុះបញ្ជីនៅកម្ពុជា Cambodia តាតៃ Hydropower Limited ចំពោះថាមពលអគ្គិសនីដែលផលិតបានគឺត្រូវលក់ទៅឲ្យអគ្គិសនីកម្ពុជាដើម្បីផ្គត់ផ្គង់តម្រូវការប្រើប្រាស់ក្នុងខេត្តនិងចែកចាយទៅរាជធានីភ្នំពេញផងដែរសម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍ថាការអភិវឌ្ឍវារីអគ្គិសនីស្ទឹងតាតៃនេះបានផ្ដល់ប្រយោជន៍យ៉ាងច្រើនជូនមាតុភូមិតាមរយៈការបង្កើតមុខរបរដល់ប្រជាជនបង្កើនប្រាក់ចំណូលជូនរដ្ឋបង្កើនសមត្ថភាពផ្គត់ផ្គង់អគ្គិសនីប្រកបដោយគុណភាពតម្លៃសមរម្យបង្កើនចំណូលសេដ្ឋកិច្ចនិងកាត់បន្ថយភាពក្រីក្រទៀតផងសម្ដេចតេជោក៏បានផ្ដល់អនុសាសន៍ចំនួន3ចំណុចសំខាន់ៗដើម្បីអភិវឌ្ឍវិស័យអគ្គិសនីដែលក្នុងនោះរួមមាន1ត្រូវពង្រីកបណ្ដាញចែកចាយបន្ថែមទៀតទាំងបណ្ដាញជាតិនិងថ្នាក់ក្រោមជាតិដើម្បីផ្គត់ផ្គង់តម្រូវការដល់អ្នកប្រើប្រាស់ជាពិសេសតាមទីជនបទ2ត្រូវពង្រឹងបណ្ដាញជាតិឲ្យល្អបន្ថែមទៀតដើម្បីងាយស្រួលនឹងចែកចាយប្រភពអគ្គិសនីនិង3ត្រូវបញ្ចុះថ្លៃភ្លើងជាបន្តបន្ទាប់ដើម្បីជួយដល់ជីវភាពប្រជាពលរដ្ឋនិងការកាត់បន្ថយភាពក្រីក្រផងដែរសម្ដេចតេជោហ៊ុនសែនបន្តខិតខំគៀកវិនិយោគិនបរទេសជាច្រើនថែមទៀតមកកម្ពុជាដើម្បីប្រជាពលរដ្ឋមានការងារធ្វើនិងមានឱកាសជាច្រើនថែមទៀតដើម្បីចូលរួមកាត់បន្ថយភាពក្រីក្រនៅក្នុងប្រទេសកម្ពុជាចា៎អរគុណច្រើនលោកស៊ីមចា៎សម្រាប់ព័ត៌មាននៅក្នុងប្រទេសបន្តទៀតស្ដីអំពីអង្គការមូលនិធិបង្ការរបួសអាស៊ីចុះអប់រំផ្សព្វផ្សាយពីការពាក់មួកសុវត្ថិភាពក្នុងទឹកដីខេត្តកំពង់ស្ពឺតាមប្រភពពីគេហទំព័រដើមអំពិលបានឲ្យដឹងថានៅព្រឹកថ្ងៃទី23ខែធ្នូឆ្នាំ2015អង្គការមូលនិធិបង្ការរបួសអាស៊ីដែលហៅកាត់ថា AIP បានចុះអប់រំច្បាប់ផ្លូវគោកថ្មីដល់ប្រជាពលរដ្ឋឲ្យយល់ជ្រួតជ្រាបអំពីការពាក់មួកសុវត្ថិភាពចំនួន2ភូមិនិងសង្កាត់មួយគឺភូមិកែវឧត្តមនិងផ្សារផ្ដៅឃុំត្រពាំងកងស្រុកសំរោងទងនិងសង្កាត់សុពោទេពក្រុងច្បារមនខេត្តកំពង់ស្ពឺអ្នកស្រីខុនចន្ទថាប្រធានកម្មវិធីផ្លាស់ប្ដូរឥរិយាបថបានឲ្យដឹងថាគោលដៅអប់រំឲ្យពាក់មួកសុវត្ថិភាពដែលធ្វើឡើងដោយអង្គការមូលនិធិបង្ការរបួសអាស៊ីហើយយើងមានគោលដៅ3នៅក្នុងរាជធានីភ្នំពេញខេត្តកំពង់ស្ពឺនិងខេត្តកណ្ដាលដោយក្នុងនោះយើងជ្រើសរើសឃុំសង្កាត់ចំនួន18ជាគោលដៅដែលត្រូវចុះអប់រំផ្សព្វផ្សាយពីច្បាប់ចរាចរណ៍ផ្លូវគោកថ្មីលោកស្រីបានបន្ថែមទៀតថាដោយសារតែយើងមានគោលដៅនិងធនធានមានកំណត់ហើយធនធានខាងពិភពលោកក៏មានកំណត់ដែរនោះយើងជ្រើសរើសតែ3ខេត្តរាជធានីខណៈពេលដែលគម្រោងរបស់យើងមានរយៈពេល12ឆ្នាំប៉ុណ្ណោះលោកស្រីបន្ថែមទៀតថាសម្រាប់ក្រុមការងារផ្សព្វផ្សាយនេះយើងប្រើប្រព័ន្ធដែលមានស្រាប់នៅក្នុងឃុំដែលគេហៅថាក្រុមការងារសុវត្ថិភាពចរាចរណ៍ផ្លូវគោកឃុំជាមួយនឹងគ្នានេះផងដែរលោកស៊ឹមសុផលប្រធានកម្មវិធីអប់រំតាមគ្រឹះស្ថានសិក្សាបានលើកឡើងថាកន្លងទៅយើងបានចែកមួកសុវត្ថិភាពចំនួន600មួកហើយលើកនេះយើងបានចែកជូនចំនួន170មួកបន្ថែមទៀតលើចំនួនចាស់ដែលធ្វើឡើងនៅសាលាបឋមសិក្សាប៊ុនរនីហ៊ុនសែនអង្គសិរីនៅក្នុងការចែកមួកសុវត្ថិភាពនេះដែរយើងក៏បានបង្ហាញពីចំណុចមួយចំនួននៅរាល់ការឆ្លងផ្លូវថ្នល់របស់សិស្សានុសិស្សនិងការឆ្លើយសំណួរស្ដីពីចរាចរណ៍របស់សិស្សក្នុងសាលាមួយនេះចា៎សូមអរគុណច្រើនស្រីមុំដែលបានជំរាបជូនព័ត៌មានជូនទៅកាន់បងប្អូនប្រជាពលរដ្ឋយើងចា៎ហើយសម្រាប់ព័ត៌មាននៅក្នុងប្រទេសបន្តមួយទៀតស្ដីពីរដ្ឋមន្ត្រីក្រសួងសុខាភិបាលព្រមានប័ណ្ណឱសថស្ថានដែលបន្តលក់ឱសថចាស់ Masita Slim តាមប្រភពពី Flash News បានឲ្យដឹងថារដ្ឋមន្ត្រីក្រសួងសុខាភិបាលអាយុដំមុំប៊ុនហេងបានព្រមានប័ណ្ណឱសថស្ថានជាពិសេសឱសថស្ថានឈ្មោះផ្សារតាប៉ាំងបើនៅតែបន្តលក់ឱសថ Masita Slim និងឱសថដែលគ្មានចុះបញ្ជីការឱសថហាមឃាត់ឬឱសថដែលគ្មានប្រភពច្បាស់លាស់ចា៎អាយុដំមុំប៊ុនហេងនៅថ្ងៃទី21ខែធ្នូឆ្នាំ2015បានចេញលិខិតជូនដំណឹងប្រាប់ម្ចាស់ឱសថស្ថានថាឱសថឈ្មោះ Masita Slim ដែលមានរចនាបថបង្ហាញនឹងការវេចខ្ចប់ជាឱសថបញ្ចុះទម្ងន់និងផលិតផលផលិតដោយរោងចក្រជា Worldby International Trading Co Ltd California ជាឱសថនាំចូលគ្មានការអនុញ្ញាតពីក្រសួងសុខាភិបាលហើយលក់ចែកចាយតាមឱសថស្ថានរងដោយពុំបានចុះបញ្ជីការនិងត្រួតពិនិត្យគុណភាពប្រសិទ្ធភាពសុវត្ថិភាពពីក្រសួងសុខាភិបាលនោះឡើយ
នៅក្នុងលិខិតជូនដំណឹងដែល Fresh News ទទួលបាននៅព្រឹកថ្ងៃទី23ខែធ្នូឆ្នាំ2015នេះឯកឧត្តមម៉ោងប៊ុនហេងបានបញ្ជាឲ្យគ្រឹះស្ថានលក់ឱសថស្ថានទាំងអស់ត្រូវបញ្ឈប់ការដាក់តាំងលក់ឱសថខាងលើចាប់ពីថ្ងៃចេញសេចក្តីជូនដំណឹងនេះតទៅបើរកឃើញមានការតាំងលក់ឱសថនេះតទៅទៀតនិងអនុវត្តទៅតាមច្បាប់ជាធរមានឯកឧត្តមរដ្ឋមន្ត្រីបានបញ្ជាទៅគ្រប់មន្ទីរសុខាភិបាលរាជធានីខេត្តត្រូវមានវិធានការណែនាំដល់គ្រប់សាខាគ្រឹះស្ថាននាំចូលឱសថស្ថានរងជាបន្ទាន់ឯកឧត្តមម៉ោងប៊ុនហេងបានសង្កត់ធ្ងន់ថាក្រសួងនឹងមានវិធានការតឹងរ៉ឹងតាមផ្លូវច្បាប់និងឈានទៅបិទឱសថស្ថានតែម្ដងចំពោះឱសថស្ថានរងទាំងឡាយណាដែលនៅតែបន្តលក់ឱសថខាងលើនេះចាអរគុណច្រើននាងស៊ីនចាដែលបានជម្រាបជូននៅព័ត៌មានក្នុងប្រទេសសម្រាប់បងប្អូនប្រជាពលរដ្ឋយើងហើយឃើញថាឥឡូវនេះកម្មវិធីរបស់យើងបានឈានចូលទៅដល់ព័ត៌មានអន្តរជាតិហើយពីព្រោះថាព័ត៌មាននៅក្នុងខេត្តក៏ដូចជាព័ត៌មានក្នុងប្រទេសរបស់យើងក៏បានជម្រាបជូនទៅកាន់បងប្អូនប្រជាពលរដ្ឋយើងហើយផងដែរចាអរគុណច្រើនឥឡូវនេះសម្រាប់ព័ត៌មានអន្តរជាតិស្ដីអំពីអ្នកដំណើរ70នាក់បន្តបាត់ខ្លួនអ្នកបើកនាវាត្រូវបានជួយសង្គ្រោះក្នុងហេតុការណ៍លិចនាវានៅឥណ្ឌូនេស៊ីតាមប្រភពពីគេហទំព័រដើមអំពិលបានឲ្យដឹងថាអ្នកបើកបរនាវាជនជាតិឥណ្ឌូនេស៊ីដែលបានលិចក្នុងសមុទ្រដោយសារទឹករលកខ្ពស់នោះត្រូវបានជួយសង្គ្រោះហើយបន្ទាប់ពីបានអណ្ដែតខ្លួនដោយពឹងផ្អែកលើអាវពោងសុវត្ថិភាពអស់រយៈពេល2ថ្ងៃប៉ុន្តែអ្នកដំណើរប្រមាណជាង70នាក់ផ្សេងទៀតនៅតែបន្តបាត់ខ្លួននៅឡើយនេះបើយោងតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារព័ត៌មានបាងកកប៉ុស្តិ៍ចេញផ្សាយនៅថ្ងៃទី22ខែធ្នូឆ្នាំ2015នេះគិតរហូតមកទល់ពេលនេះភ្នាក់ងារស្រាវជ្រាវនិងជួយសង្គ្រោះបានស្រោចស្រង់ជីវិតមនុស្សបាន40នាក់ព្រមទាំងបានស្រង់សាកសព4នាក់ពីលើកោះសូឡាវីស៊ីក្នុងចំណោមមនុស្សចំនួន118នាក់នៅលើនាវាអ្នកបើកបរនាវានោះមានឈ្មោះថាអាល់ស្ដាត្រូវបានគេរកឃើញកាលពីថ្ងៃច័ន្ទកន្លងទៅនេះបានរៀបរាប់ពីហេតុការណ៍ដែលបានកើតឡើងកាលពីថ្ងៃសៅរ៍កន្លងទៅនេះថាមុនពេលលិចនាវាក្នុងសមុទ្រមានរលកធំកម្ពស់ប្រមាណ5ម៉ែត្របានប៉ះទង្គិចនាវាព្រមទាំងបោកចូលក្នុងបន្ទប់ម៉ាស៊ីនត្រជាក់ហើយបំផ្លាញម៉ាស៊ីនតែម្ដងក្នុងនោះប្រហែល30នាទីក្រោយមកនាវាក៏បានលិចក្នុងសមុទ្របើទោះបីជាមានអាវពោងសុវត្ថិភាពប៉ុន្តែអ្នកដំណើរទាំងនោះភាគច្រើនចាប់ផ្ដើមអស់កម្លាំងហើយខ្លះទៀតលង់ទឹកដោយសារទឹកត្រជាក់ពេកហើយខ្លះទៀតចាស់លងស្លាប់ដោយសារតែទឹកត្រជាក់ពេកលោកសាដាបានព្យាយាមប្រមូលផ្ដុំអ្នកដំណើរទាំងនោះកុំឲ្យអណ្ដែតឆ្ងាយពីគ្នាដោយចងអាវពោងសុវត្ថិភាពរួមគ្នាយ៉ាងនេះក្តីកម្លាំងទឹករលកនៅតែបំបែកពួកគេឲ្យអណ្ដែតទៅឆ្ងាយពីគ្នាចា៎សូមអរគុណគណៈពេលនេះប្រិយមិត្តកំពុងបានស្ដាប់នៅការផ្សាយផ្ទាល់កម្មវិធីនីតិព័ត៌មានប្រចាំថ្ងៃពីវិទ្យុជាតិនគរភ្នំ FM 102.90 MHz ហើយកម្មវិធីយើងមានចំនួន3វគ្គដើម្បីផ្ដល់ជូនទៅកាន់បងប្អូនប្រជាពលរដ្ឋនិងប្រិយមិត្តអ្នកស្ដាប់ហើយសម្រាប់វគ្គទី1នេះគឺយើងផ្ដល់ជូនបងប្អូនពាក់ព័ន្ធជាមួយដែលព័ត៌មានដែលកើតឡើងនៅក្នុងខេត្តសៀមរាបព័ត៌មានចាស់នៅក្នុងប្រទេសនិងអន្តរជាតិផងដែរសម្រាប់ព័ត៌មានអន្តរជាតិបន្តមួយទៀតស្ដីពីរដ្ឋាភិបាលម៉ាលីប្រកាសដាក់ប្រទេសក្នុងភាពអាសន្នរយៈពេល10ថ្ងៃបន្ទាប់ពីមានការគំរាមពីពួកឧទាមតាមប្រភពពីគេហទំព័រដើមអំពិលបានឲ្យដឹងថារដ្ឋាភិបាលម៉ាលីបានប្រកាសដាក់ប្រទេសក្នុងភាពអាសន្នក្នុងរយៈពេល10ថ្ងៃបន្ទាប់ពីប្រភពពីមន្ត្រីរក្សាសន្តិសុខបានឲ្យដឹងថាមានការគំរាមកំហែងពីសំណាក់ពួកឧទាមជីហាតនេះបើយោងតាមសេចក្តីរាយការណ៍របស់ភ្នាក់ងារសារព័ត៌មាន State Insider ចេញផ្សាយនៅថ្ងៃទី22ខែធ្នូឆ្នាំ2015នេះកាលពីខែវិច្ឆិកាកន្លងទៅនេះក្រុមឧទាមជីហាតមិនស្គាល់អត្តសញ្ញាណមួយក្រុមបានវាយប្រហារសន្តាគារដ៏ប្រណិតមួយកន្លែងបណ្ដាលឲ្យមនុស្ស20នាក់ស្លាប់រួមទាំងជនបរទេសផងដែរដែលបានគំរាមកំហែងដល់ស្ថិរភាពនៅក្នុងតំបន់ភាគខាងត្បូងនៃក្រុងបាម៉ាកូចាប់តាំងពីពេលនោះមករដ្ឋាភិបាលម៉ាលីបានប្រកាសដាក់ប្រទេសក្នុងភាពអាសន្នហើយពេលនេះក៏បានប្រកាសដាក់ក្នុងភាពអាសន្នសាជាថ្មីសេចក្តីថ្លែងការណ៍របស់រដ្ឋាភិបាលបានឲ្យដឹងថាការប្រកាសដាក់ប្រទេសក្នុងភាពអាសន្នដើម្បីផ្ដល់ភាពងាយស្រួលដល់អាជ្ញាធរពាក់ព័ន្ធក្នុងការកំណត់អត្តសញ្ញាណនិងទប់ទល់ជាមួយការគំរាមកំហែងទាំងនោះសូមជម្រាបថាបច្ចុប្បន្នក្រុមឧទាមរដ្ឋអ៊ីស្លាម ISIS កំពុងរីកដុះដាលយ៉ាងខ្លាំងនៅតាមបណ្ដាប្រទេសអាហ្វ្រិកខាងលិចចាប់តាំងពីប្រទេសបារាំងដកទ័ពពីទីក្រុងសំខាន់ភាគខាងជើងប្រទេសម៉ាលីកាលពី2ឆ្នាំមុនកន្លងទៅនេះ
ចាអរគុណច្រើនទាំងស៊ីមចាដែលបានជម្រាបជូននៅព័ត៌មានអន្តរជាតិនេះហើយសម្រាប់ព័ត៌មានអន្តរជាតិបន្តស្ដីអំពីអាល្លឺម៉ង់បង្កើតក្រុមប្រដាប់អាវុធថ្មីត្រៀមទប់ទល់ពួកភេរវករតាមប្រភពពីគេហទំព័រដើមអំពិលបានឲ្យដឹងថាក្រុមប្រតិបត្តិការពីអំពើភេរវកម្មថ្មីត្រូវបានបង្កើតឡើងដោយអាល្លឺម៉ង់នៅថ្ងៃអង្គារទី22ខែធ្នូឆ្នាំ2015ដើម្បីត្រៀមទប់ទល់នឹងការវាយប្រហារដែលអាចនឹងកើតមានឡើងគ្រប់ពេលវេលាជាពិសេសនៅថ្ងៃបុណ្យណូអែលនិងបុណ្យឆ្លងឆ្នាំសកលខាងមុខនេះបើតាមការផ្សាយរបស់ទីភ្នាក់ងារព័ត៌មានចិនស៊ីនហួរកងកម្លាំងពិសេសនេះត្រូវបានជ្រើសរើសចេញពីអគ្គនាយកដ្ឋានប៉ូលីសជាតិដែលពួកគេបានទទួលការហ្វឹកហាត់ពិសេសនិងត្រូវដាក់ពង្រាយនៅតាមទីក្រុងសំខាន់ដែលមានមនុស្សម្នាប្រមូលផ្ដុំគ្នាកកកុញនៅថ្ងៃបុណ្យឆ្លងឆ្នាំសំខាន់នោះមានព័ត៌មានចេញផ្សាយថានឹងមានការវាយប្រហារកើតឡើងនៅក្នុងអំឡុងពេលបុណ្យឆ្នាំសកលខាងមុខស្របពេលដែលតំបន់មួយចំនួនបានត្រៀមទប់ទល់រួចជាស្រេចទាំងនៅអាមេរិកអឺរ៉ុបនិងអាស៊ីគួរបញ្ជាក់ថាការវាយប្រហារនៅប៉ារីសកាលពីខែវិច្ឆិកាបានបង្កឲ្យពិភពលោកទាំងមូលមានការភ័យខ្លាចកាន់តែខ្លាំងចំពោះភេរវកម្មជាពិសេសចលនាពង្រីកខ្លួនរបស់ពួករដ្ឋអ៊ីស្លាម ISIS សហរដ្ឋអាមេរិកនិងដៃគូរបស់ខ្លួននៅអឺរ៉ុបនិងអាស៊ីព្យាយាមយ៉ាងខ្លាំងក្នុងការទប់ទល់និងវាយបកចំពោះសកម្មភាពរបស់ក្រុមភេរវករនោះចា៎សូមអរគុណច្រើនចា៎សម្រាប់ព័ត៌មានអន្តរជាតិបន្តមួយទៀតស្ដីពីក្នុងឆ្នាំ2015នេះជនអន្តោប្រវេសន៍ជាង1លាននាក់ភៀសខ្លួនមកអឺរ៉ុបតាមប្រភពពី Fresh News បានឲ្យដឹងថាជនអន្តោប្រវេសន៍និងជនភៀសខ្លួនប្រមាណ1លាននាក់បានធ្វើដំណើរទៅកាន់ទ្វីបអឺរ៉ុបក្នុងឆ្នាំ2015នេះក្នុងនោះរួមបញ្ចូលទាំងមនុស្ស970ពាន់នាក់ដែលបានផ្សងគ្រោះថ្នាក់ធ្វើដំណើរឆ្លងកាត់សមុទ្រមេឌីទែរ៉ាណេផងដែរនេះបើយោងតាមការលើកឡើងរបស់ភ្នាក់ងារសូមអធិស្ឋានរបស់ភ្នាក់ងារអង្គការសហប្រជាជាតិ UN ដកស្រង់ដោយសារព័ត៌មាន Channel New Asia ចេញផ្សាយនៅយប់ថ្ងៃទី22ខែធ្នូឆ្នាំ2015នេះតួលេខថ្មីដែលចេញផ្សាយរួមគ្នាដោយ UNHCR និងអង្គការអន្តរជាតិដើម្បីជនអន្តោប្រវេសន៍ IOM បានឲ្យដឹងថាចាប់តាំងពីថ្ងៃទី1ខែមករាកន្លងទៅនេះជនអន្តោប្រវេសន៍ទាំងនោះបានធ្វើដំណើរទៅកាន់បណ្ដាប្រទេសចំនួន6នៅអឺរ៉ុបដោយក្នុងនោះភាគច្រើនបានសុំចតនៅប្រទេសក្រិកដែលមានចំនួនប្រមាណរហូតដល់821,800នាក់ជាមួយគ្នានេះដែរជនអន្តោប្រវេសន៍ចំនួន3,692នាក់បានស្លាប់ឬបាត់ដំណឹងនៅពេលធ្វើដំណើរឆ្លងសមុទ្រចាសសូមអរគុណចាស់លោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីឃើញថាសម្រាប់វគ្គទី1នៃកម្មវិធីនេតិព័ត៌មានក៏បានបញ្ចប់ទៅហើយឥឡូវនេះយើងខ្ញុំទាំងពីរអ្នកសូមអនុញ្ញាតសម្រាប់បន្តិចសិនមុននឹងយើងឈានដល់វគ្គព្រឹត្តិការណ៍បច្ចុប្បន្នចា៎ដំណឹងជ្រើសរើសបុគ្គលិកបន្ទាន់ក្រុមហ៊ុន Gaia PLC ជាក្រុមហ៊ុនប្រមូលនិងដឹកជញ្ជូនសម្រាមក្នុងក្រុងសៀមរាបត្រូវការជ្រើសរើសកម្មករប្រមូលសម្រាមតាមផ្ទះចំនួនច្រើនអ្នកជាបន្ទាន់ដោយផ្ដល់ប្រាក់ឈ្នួលចំនួន 65,000 រៀលក្នុងមួយខែរួមជាមួយគ្នានេះក្រុមហ៊ុនក៏ត្រូវការជ្រើសរើសកម្មករសម្អាតតាមទីសាធារណៈអ្នកបើករថយន្តកូនជាងនិងជាងជួសជុលរថយន្តផងដែរលើសពីនេះទៀតក្រុមហ៊ុននឹងមានការផ្ដល់អាហារ2ពេលក្នុងមួយថ្ងៃការស្នាក់នៅនិងសេវាថែទាំសុខភាពបើមានចំណាប់អារម្មណ៍សូមទំនាក់ទំនងមកក្រុមហ៊ុនតាមរយៈលេខទូរស័ព្ទ088 33 00 44 9 010 23 99 61សូមបញ្ជាក់លេខទូរស័ព្ទម្ដងទៀត088 33 00 44 9 010 23 99 61ឬមកជួបតំណាងក្រុមហ៊ុនផ្ទាល់នៅទីស្នាក់ការក្រុមហ៊ុនដែលមានអត្តយាដ្ឋានជិតម៉ាស៊ីនភ្លើងជប៉ុនក្បែរបេឡានចុងកស៊ូចាស់ឬទំនាក់ទំនងសួរនាំតាមរយៈអ្នកបើកបររថយន្តដឹកសម្រាមឬក៏តាមរយៈកម្មករបោសសម្អាតនៅតាមដងផ្លូវក្នុងក្រុងសៀមរាបផ្ទាល់
ចាសសូមអរគុណលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តស្ដាប់ជាទីមេត្រីចាសខណៈពេលនេះលោកអ្នកកំពុងបើកស្ដាប់នៃការផ្សាយរបស់វិទ្យុ FM ជាតិនគរភ្នំ 102.90 MHz នៅក្នុងកម្មវិធីនេតិព័ត៌មានរបស់យើងផងដែរហើយសម្រាប់កម្មវិធីយើងបើសិនជាលោកអ្នកអាចខានស្ដាប់នៅការផ្សាយផ្ទាល់នៅពេលនេះក៏អាចបើកស្ដាប់ឡើងវិញនៅការចាក់ផ្សាយនាវេលាយប់នេះចាប់ពីម៉ោង 10 រហូតដល់ម៉ោង 11 យប់ផងដែរចាសអរគុណច្រើនលៀងស៊ីមសម្រាប់ព្រឹត្តិការណ៍បច្ចុប្បន្ននៅក្នុងខេត្តសៀមរាបយើងនៅក្នុងថ្ងៃនេះតើមានព័ត៌មានអ្វីដើម្បីជម្រាបជូនទៅកាន់ប្រិយមិត្តយើងនោះចាសចាសសូមអរគុណច្រើនស្រីមុំសម្រាប់ព្រឹត្តិការណ៍បច្ចុប្បន្ននៅពេលនេះគឺយើងមានព័ត៌មានមួយស្ដីពីថ្នាក់ដឹកនាំក្រសួងមហាផ្ទៃក្រៅរំលឹកដល់យុវជនកុំស្វែងរកការងារក្រៅនៅក្រៅប្រទេសដោយខុសច្បាប់ថ្នាក់ដឹកនាំក្រសួងមហាផ្ទៃបានធ្វើការណែនាំដាស់តឿននិងក្រៅរំលឹកដល់យុវជននិងប្រជាពលរដ្ឋក្នុងខេត្តសៀមរាបកុំព្យាយាមស្វែងរកការងារនៅក្រៅប្រទេសដោយខុសច្បាប់ឬដោយប្រថុយប្រថានព្រោះវានឹងធ្វើឲ្យប្រឈមយ៉ាងខ្លាំងចាស់ដល់សុវត្ថិភាពខ្លួនឯងដែលឈានទៅដល់ការបាត់បង់អាយុជីវិតហើយសូមឲ្យងាកមកចាប់អារម្មណ៍ចំពោះការងារក្នុងស្រុកវិញជាបន្តទៅនេះសូមលោកស្រីប្រិយមិត្តទៅស្ដាប់សេចក្តីរាយការណ៍ពីលោកយ៉ាន់សូវៀតចា៎ក្នុងឱកាសប្រារព្ធទិវាជាតិ12ធ្នូស្ដីពីការប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សក្រោមប្រធានបទរួមគ្នាប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សស្វែងយល់ដឹងត្រៀមខ្លួនធ្វើសកម្មភាពនៅក្នុងក្រុងសៀមរាបកាលពីពេលថ្មីៗនេះលោកជំទាវជូប៊ុនអេងរដ្ឋលេខាធិការក្រសួងមហាផ្ទៃបានមានប្រសាសន៍ថាការលើកឡើងពីទុក្ខសោករបស់ពលរដ្ឋខ្មែរយើងដែលរងគ្រោះដោយការជួញដូរមនុស្សទៅក្រៅប្រទេសដោយប្រថុយប្រថានក្នុងការចាញ់បោកមេខ្យល់នោះគឺជាបទពិសោធន៍សម្រាប់បងប្អូនប្រជាពលរដ្ឋសំខាន់នោះគឺយុវជនយើងបានយល់ដឹងជ្រួតជ្រាបពីការប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សនិងការកេងប្រវ័ញ្ចពលកម្មក្មួយបានស្ដាប់ទេថាក្មួយប្រុសដែលឡើងមកមិញហ្នឹងគ្រាន់តែទៅនៅចំណាយវ័យយុវវ័យរបស់គាត់កម្លាំងពលំរបស់គាត់សេចក្តីថ្លៃថ្នូររបស់គាត់យកទៅឲ្យគេប្រើប្រាស់គេជន់ឈ្លីគេប្រមាថមើលងាយនៅឯក្រៅប្រទេសដល់ទៅ8ឆ្នាំប៉ុន្តែពេលត្រឡប់មកវិញតើគាត់សល់អីក្រៅពីបាក់កម្លាំងក្រៅពីការឈឺចាប់ខ្លោចសារឬមួយក៏ការបាត់បង់សេចក្តីថ្លៃថ្នូរហើយឪពុកម្ដាយដែលនៅឯផ្ទះឯនេះបាត់បង់កម្លាំងមួយយ៉ាងធំដែលត្រូវជួយគាត់បានសោះតែទីបំផុតយកទៅបំរើគេដោយមិនដឹងខ្លួនហើយទីបំផុតអត់មានបានអីត្រឡប់មកវិញទេទោះបីមកមើលជំងឺក៏មកមើលនៅស្រុកខ្មែរវិញដែរតើបងអូនជឿឬអត់នៅស្រុកគេ8ឆ្នាំដល់មិនមានតាក់ទងមកផ្ទះសោះហើយដែលយើងគិតថាទូរស័ព្ទមកកណោទូរស័ព្ទនៅប្រទេសគេមិនមែនសេរីដូចនៅកម្ពុជាទេហើយសួរថាហេតុអីបានជាបងអូននឹងមិនអាចតាក់ទងមកផ្ទះបានអ្នកណាគេឲ្យប្រើទូរស័ព្ទហើយទោះបីគេឲ្យប្រើក៏ដោយបងអូនធ្វើការនៅលើសមុទ្រដែលគាត់នៅលើកប៉ាល់នេសាទនឹងរាប់ឆ្នាំបានចូលឆ្នាំម្ដងអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនថាជីវិតមនុស្សប៉ុន្តែត្រូវបានគេកេងប្រវ័ញ្ចធ្ងន់ធ្ងរណាស់ហើយបងប្អូននៅតែមិនដឹងខ្លួនទៀតហើយនៅតែប្រថុយប្រឋានទៀតនោះគឺជាការប្រថុយប្រឋានប្រកបដោយគ្រោះថ្នាក់ហើយដល់ពេលណាដែលប្រថុយប្រឋានទៅនឹងជួបការលំបាកអ្នកណាជួបការលំបាកយើងខ្លួនឯងគេយកលុយបាត់ហើយហេតុអីបានគេហៅតែជួញដូរគេយកយើងទៅយកទៅលក់ឲ្យម្នាក់ទៀតទៅយកទៅប្រើទៅតែគេឲ្យលុយអ្នកដែលនាំទៅហ្នឹងយកឲ្យគេបានម្នាក់គេឲ្យប៉ុណ្ណេះឲ្យពីរនាក់គេឲ្យប៉ុណ្ណោះអាហ្នឹងគេលក់អីហើយយើងប្រាប់ថាខ្ញុំគាត់ទៅជួលគេនាំទៅហ្នឹងទៅឲ្យគេប្រើឲ្យអស់លុយខ្លួនឯងទៀតចាលោកជំទាវជូប៊ុនអេងបានមានប្រសាសន៍បញ្ជាក់ទៀតថារយៈកាលកន្លងមកហើយរដ្ឋាភិបាលកម្ពុជាបានយកចិត្តទុកដាក់ខ្លាំងណាស់លើបញ្ហានេះប៉ុន្តែប្រការសំខាន់ដែលជោគជ័យនោះគឺការចូលរួមរដ្ឋាភិបាលកម្ពុជាបានធ្វើការបដិញ្ញាចិត្តនៅក្នុងការប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សដោយបានដាក់កំហិតតឹងរឹងសូម្បីតែមន្ត្រីរាជការណាក៏ដោយបើសិនជាជាប់ពាក់ព័ន្ធខុបខិតជាមួយនឹងជនល្មើសដោយមិនដឹងខ្លួនក្តីឬទៅតែបានដឹងខ្លួនក្តីគឺត្រូវតែព្យាយាមដកខ្លួនចេញជាបន្ទាន់ពីព្រោះសម្ដេចនាយករដ្ឋមន្ត្រីលោកបានលើកឡើងបែបនេះថាបើស៊ើបអង្កេតឃើញថាមន្ត្រីរាជការណាជាប់ពាក់ព័ន្ធជាមួយនឹងបទឧក្រិដ្ឋនេះក៏ដូចជាខុបខិតជាមួយប្រតិជននិងផ្ដន្ទាទោសមិនលើកលែងឡើយដូច្នេះត្រូវតែប្រុងប្រយ័ត្នទាំងអស់គ្នាហើយសួរថាហេតុអីបានជាត្រូវការឲ្យមានការចូលរួមពីគ្រប់ស្ថាប័នព្រោះមនុស្សនៅគ្រប់កន្លែងមនុស្សដែលធ្វើការសម្រេចចិត្តចាក់ចេញពីប្រទេសទៅប្រទេសគេដោយសារតែគាត់គិតថាគ្មានការងារធ្វើ
ការងារនៅក្នុងស្រុកមិនមានបរិស្ថានល្អសម្រាប់ការងារឬមួយក៏បានប្រាក់ខែតិចឬមួយក៏គ្មានការយកចិត្តទុកដាក់ជាដើមអញ្ចឹងស្ថាប័នណាក៏ត្រូវតែធ្វើឲ្យមានភាពប្រសើរឡើងក្នុងការកសាងបរិស្ថានការងារក្នុងស្រុកសម្រាប់ប្រជាពលរដ្ឋឲ្យប្រជាពលរដ្ឋមានជម្រើសថាអាចធ្វើការងារក្នុងស្រុកក៏ល្អប្រសើរបើចេញទៅក្រៅប្រទេសក៏ត្រូវតែថ្លៃថ្នូរនិងមានផលប្រយោជន៍គឺយើងមិនត្រូវចំណាយកម្លាំងពលកម្មដែលជាសក្តានុពលនៃការអភិវឌ្ឍប្រទេសជាតិនឹងដោយខ្ជះខ្ជាយទេលោកជំទាវរដ្ឋលេខាធិការក្រសួងមហាផ្ទៃបានបញ្ជាក់ពីការបដិញ្ញាចិត្តរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាក្នុងការប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សជាពិសេសចំពោះមន្ត្រីរដ្ឋាភិបាលដែលពាក់ព័ន្ធទៅនឹងការជួញដូរមនុស្សនេះប៉ុន្តែដំណោះស្រាយទាំងអស់នេះអាចមានប្រសិទ្ធភាពទៅបានលុះត្រាតែមានការចូលរួមបើសិនជាការអប់រំយើងបាននិយាយហើយប្រាប់ហើយតែយើងនៅតែខុបខិតជាមួយមេខ្យល់ទៀតនោះដោយមិនព្រមស្ដាប់ការអប់រំការណែនាំតើធ្វើយ៉ាងម៉េចទៅធ្វើយ៉ាងម៉េចទៅហើយនៅពេលដែលយើងដាក់បំរាមហាមឃាត់យើងថារដ្ឋាភិបាលកម្ពុជានេះតឹងតែងណាស់ប្រទេសគេបើកឲ្យចូលសោះហ្នឹងបែរជារដ្ឋាភិបាលខ្មែរនេះមិនឲ្យទៅរហូតដល់ដាក់បន្ទុកថាឥឡូវឲ្យគេរស់របៀបណាចារស់យ៉ាងម៉េចខ្ញុំចង់សួរបងអូនមួយម៉ាត់វិញថាតាំងពីដូនតាមកសុំមកនោះច្រើនចំនួនហើយដែលមិនមានការបើកឲ្យទៅធ្វើការនៅប្រទេសថៃហ្នឹងតើប្រជាពលរដ្ឋយើងរស់យ៉ាងម៉េចហេតុអីក៏រស់បានហើយធ្វើការនៅស្រុកយើងចិត្តម៉ែចិត្តឪចិត្តបងចិត្តប្អូនចិត្តផ្ទះសម្បែងហេតុអីក៏មិនចង់មិនខ្វះទេការងារនៅក្នុងស្រុកប៉ុន្តែយើងមិនចូលចិត្តប្រឈមនឹងបញ្ហាទេតែទីបំផុតទៅប្រឈមធ្ងន់ធ្ងរតែម្ដងយើងគួរណាស់តែខិតខំតស៊ូជួបការលំបាកតស៊ូតែត្រូវផ្ដោតទៅលើគោលដៅរួមមួយថាត្រូវស្ថិតនៅជាមនុស្សដែលមានគុណតម្លៃជាមនុស្សដែលថ្លៃថ្នូរតែយើងមិនត្រូវឲ្យខ្លួនយើងនឹងត្រូវបានគេប្រមាថមើលងាយទេព្រោះយើងជាមនុស្សមិនមែនសត្វទេហេតុអីបានម៉ែឪខំបង្កើតមកយកឲ្យទៅបំរើឲ្យបែរជាគេវាយសពជេរច្រាស់ឆ្អេះអត់បាយអត់ទឹកផឹកទឹកប្រគុណទឹកលូអមិនបានទៅជាអញ្ចឹងនៅស្រុកខ្មែរអត់ប៉ុណ្ណាក៏វាមិនដល់ប៉ុណ្ណឹងដែរចាវាអត់ដល់ប៉ុណ្ណឹងទេពាក់ព័ន្ធទៅនឹងការស្វែងរកការងារធ្វើនៅក្រៅប្រទេសដោយខុសច្បាប់និងដោយប្រថុយប្រថាននោះបងស្រីម្នាក់ជាប្រជាពលរដ្ឋរស់នៅក្នុងខេត្តសៀមរាបដែលធ្លាប់បានធ្វើការនៅក្រៅប្រទេសបានបញ្ជាក់យ៉ាងដូចនេះដល់ពេលគេហើយទៅតែគេបោកតែគេយួរទៅទុកយកទៅកន្លែងឲ្យទៅតែទៅពេលនោះឯងអាចទៅយកខ្ញុំទៅវាយឲ្យទៅធ្វើបោកគុំអត់បាយបាត់ទឹកចិត្តទៅទៅណាពេលខ្ញុំព្រេងតាខ្លាំងខ្ញុំធ្វើទឹកប្រពន្ធគឺជាពេលបត្រោយទៀតខ្ញុំទៅកាយទៅយួរតែរៀងខ្ញុំថាបើខ្ញុំមិនធ្វើការទេបើគិតដល់ទៀតបាយបើរៀងខ្ញុំថាបើចេះក៏ទៅកាយទេទៅប្រាប់ឲ្យខ្ញុំស៊ីមកយួរទៅក៏វាធ្វើបាបខ្ញុំបាយធ្វើបាបខ្ញុំរួចសម្រាប់ថាឲ្យខ្ញុំអស់យកខ្ញុំទៅខុសបងអត់បាយបងអត់តាត់ពេលខ្ញុំទីខ្លាចយកខាងទៅខ្ញុំអត់ហ៊ាននិយាយប្រាប់លេងនៅនោះគេទៅរៀនថាបើខ្ញុំមកដល់ផ្នែកនេះវារឿងណាទៅវាទៅដល់ខ្ញុំចោលតែខ្ញុំក៏ចេញរត់ដល់លោកខ្ញុំទៅយកពេលទៅយកពេលថ្ងៃអត់បាយអត់ទៅខ្ញុំទីខ្លាចរហូតហើយខ្ញុំពេលទឹកខ្លាញ់ខ្ញុំទឹកលូស្អុយពេលយកខ្លាមកខ្ញុំក៏ចេញទៅពេលចាប់បាបយកទៅកន្លែងប៉ោះទូខ្ញុំថាខ្ញុំនៅខេត្តអីយ៉ាងចាំហើយខ្ញុំនៅកម្ពុជាពេលនោះឯងពូក៏ធៀបខ្ញុំថាណែឲ្យខ្ញុំទេមកក្រុមហ៊ុនខ្មែរថាអត់ទូស្គាល់ទេមិនធីតែពេលនោះឯងមកខ្ញុំអត់ទៅធ្វើថាគេយកខ្ញុំមកលក់ហើយព្រោះមិនទេមកក្រុមហ៊ុនខ្មែរគេថាមិនស្គាល់ខ្ញុំចុះពេលនោះឯងមកខ្ញុំពុកទីខ្លាចទៅពេលនោះឯងក៏បានខាងទូខ្មែរយើងឯងបញ្ជូនមកដល់ប្រទេសខ្មែរសូមបញ្ជាក់ថាក្នុងរយៈពេល9ខែដើមឆ្នាំ2015នេះប្រជាពលរដ្ឋរស់នៅក្នុងខេត្តសៀមរាបបានធ្វើចំណាក់ស្រុកស្វែងរកការងារធ្វើនៅក្រៅប្រទេសមានចំនួន 14,103 នាក់ស្រីចំនួន 5,513 នាក់ក្នុងនោះទៅដោយស្របច្បាប់មានចំនួន 1,533 នាក់ស្រីចំនួន 706 នាក់និងមិនស្របច្បាប់មានចំនួន 12,931 នាក់ស្រីចំនួន 4,601 នាក់ហ
ហើយក្នុងចំណោមអ្នកស្វែងរកការងារធ្វើនៅក្រៅប្រទេសជាអនិច្ចជនមានចំនួន436នាក់ស្រីចំនួន238នាក់ចាសសូមអរគុណចាសលោកចាន់សូវៀតដែលបានធ្វើសេចក្តីរាយការណ៍នៅព័ត៌មានសម្រាប់វិទ្យុ FM ជាតិនគរភ្នំនៅក្នុងវគ្គព្រឹត្តិការណ៍បច្ចុប្បន្នដែលកើតឡើងនៅក្នុងខេត្តសៀមរាបនាពេលនេះហើយឃើញថាវគ្គរបស់យើងក៏បានបញ្ចប់ទៅហើយដែរអញ្ចឹងយើងខ្ញុំទាំងពីរនាក់សូមអនុញ្ញាតសម្រាប់បន្តិចសិនចាសចាអរគុណច្រើនហើយសម្រាប់ពេលនេះកម្មវិធីនីតិព័ត៌មានប្រចាំថ្ងៃរបស់ស្ថានីយ៍វិទ្យុជាតិនគរភ្នំឈានចូលដល់វគ្គមួយទៀតហើយគឺវគ្គព័ត៌មានសន្តិសុខសង្គមចាហើយសម្រាប់ព័ត៌មានដំបូងនេះគឺស្ដីពីចាទៅរាយម៉ងមិនឃើញត្រឡប់មកវិញគ្រួសារនាំគ្នាស្វែងរកប្រទះឃើញស្លាប់ក្នុងបាតទន្លេចាតាមប្រភពពីគេហទំព័រដើមអំពិលបានឲ្យដឹងថាយុវជនម្នាក់បានទៅបណ្ដែតម៉ងតាមដងទន្លេក្រុមគ្រួសារមិនឃើញវិលត្រឡប់មកផ្ទះវិញនាំគ្នាតាមរកស្រាប់តែប្រទះឃើញសាកសពលង់ទឹកស្លាប់ចាស់នៅបាតទន្លេនៅម៉ោង 17:00 នាទីថ្ងៃទី22ខែធ្នូឆ្នាំ2015ស្ថិតនៅក្នុងទន្លេភូមិតាពៅឃុំកោះចិនស្រុកពញាលឺខេត្តកណ្ដាលនគរបាលបានឲ្យដឹងថាយុវជនរងគ្រោះឈ្មោះយនសុភាភេទប្រុសអាយុ28ឆ្នាំជាអ្នករីម៉ងរស់នៅភូមិជ្រោយសម្បួរឃុំកោះចិនស្រុកពញាលឺចា៎នគរបាលបានបន្តថាមុនពេលកើតហេតុជនរងគ្រោះបានទៅបណ្ដែតម៉ងនៅចំណុចកើតហេតុក្រោយមកមិនឃើញវិលត្រឡប់ទៅផ្ទះវិញទើបក្រុមគ្រួសារមកឆោឡោតាមរកលួសមកដល់ចំណុចកើតហេតុស្រាប់តែរកឃើញទូករបស់ជនរងគ្រោះមិនឃើញជនរងគ្រោះរួចក៏នាំគ្នាចុះរាវរកប្រទះឃើញសាកសពនៅបាតទន្លេហើយបានស្រង់យកមកផ្ទះកម្លាំងជំនាញស្រុកនិងជាមួយប៉ុស្តិ៍មេភូមិនិងក្រុមគ្រួសារសពបានធ្វើការពិនិត្យសាកសពឃើញថាពិតជាបានស្លាប់ដោយសារលង់ទឹកក្រោយពេលពិនិត្យរួចសពត្រូវបានប្រគល់ជូនក្រុមគ្រួសារយកទៅធ្វើបុណ្យតាមប្រពៃណីដោយឡែកក្រុមគ្រួសារពុំមានការប្តឹងអ្វីនោះទេចា៎សូមអរគុណចាស់លៀងស៊ីមហើយសម្រាប់ព័ត៌មានសន្តិសុខសង្គមបន្តស្ដីអំពីបញ្ជូនជនសង្ស័យ2នាក់ទៅសាលាដំបងខេត្តសៀមរាបជនសង្ស័យប្រើប្រាស់គ្រឿងញៀនចំនួន2នាក់ត្រូវបាននគរបាលការិយាល័យប្រឆាំងគ្រឿងញៀនកសាងសំណុំរឿងបញ្ជូនទៅសាលាដំបងខេត្តនៅរសៀលថ្ងៃទី23ខែធ្នូឆ្នាំ2015ដើម្បីចាត់ការតាមនីតិវិធីច្បាប់លោកវរៈស្នីតូអ៊ុំស្អាតនាយការិយាល័យនគរបាលប្រឆាំងគ្រឿងញៀននៃស្នងការដ្ឋាននគរបាលខេត្តសៀមរាបបានឲ្យដឹងថាជនសង្ស័យប្រើប្រាស់គ្រឿងញៀនទាំង2នាក់មានឈ្មោះទី1ឈ្មោះឈៀងឈុនលីភេទប្រុសអាយុ28ឆ្នាំមុខរបរព្រូឡានរស់នៅភូមិវាលមលូឃុំវាលមលូស្រុកពញាក្រែកខេត្តត្បូងឃ្មុំជាអ្នកប្រើប្រាស់ទី2ឈ្មោះសឿមផាហៅផនភេទប្រុសអាយុ35ឆ្នាំមុខរបរកម្មករលើកអីវ៉ាន់រស់នៅភូមិត្រពាំងថ្នល់ឃុំកន្ទ្រាំងស្រុកប្រាសាទបង្គំខេត្តសៀមរាបជាអ្នកប្រើប្រាស់ក្នុងកិច្ចសហប្រតិបត្តិការនេះសមត្ថកិច្ចដកហូតបានវត្ថុតាងមានឧបករណ៍ច្នៃជក់គ្រឿងញៀនមួយចំនួននិងទូរស័ព្ទដៃ2គ្រឿងលោកវរៈស្នីតូអ៊ុំស្អាតបានបញ្ជាក់ថាជនសង្ស័យជួញដូរនិងប្រើប្រាស់គ្រឿងញៀនទាំង2នាក់នេះត្រូវបានកម្លាំងនគរបាលប៉ុស្តិ៍រដ្ឋបាលសង្កាត់ជ្រាវចុះចាប់ប្រតិបត្តិការបង្ក្រាបបាននៅវេលាម៉ោង 21:20 នាទីថ្ងៃទី22ខែធ្នូឆ្នាំ2015នៅចំណុចភូមិខ្នាសង្កាត់ជ្រាវក្រុងសៀមរាបខេត្តសៀមរាបរួចបញ្ជូនមកការិយាល័យជំនាញចា៎សូមអរគុណច្រើនចាសម្រាប់ពេលនេះកម្មវិធីយើងក៏មានព័ត៌មានជាបន្តទៀតដើម្បីជម្រាបជូនទៅកាន់ប្រិយមិត្តអ្នកស្ដាប់ស្ដីអំពីកម្លាំងនគរបាលប៉ុស្តិ៍ស្ទឹងមានជ័យឃាត់ខ្លួនជនសង្ស័យម្នាក់ពីបទលួចម៉ូតូតាមប្រភពពីគេហទំព័រដើមអំពិលបានឲ្យដឹងថាកម្លាំងនគរបាលប៉ុស្តិ៍ស្ទឹងមានជ័យបានធ្វើការស្រាវជ្រាវនិងឃាត់ខ្លួនបុរសម្នាក់ក្នុងករណីលួចម៉ូតូកាលពីវេលាម៉ោង 9 ព្រឹកថ្ងៃទី22ខែធ្នូឆ្នាំ2015បើតាមកម្លាំងនគរបាលបានឲ្យដឹងថាជនសង្ស័យមានឈ្មោះឧពន្លកហៅង៉ែតភេទប្រុសអាយុ24ឆ្នាំមុខរបរនិងទីលំនៅមិនពិតប្រាកដកម្លាំងនគរបាលបានបន្តថាជនសង្ស័យបានលួចយកម៉ូតូ Maxe 125ពណ៌ខ្មៅស៊េរី2005បិទតែម2015ពាក់ស្លាកលេខភ្នំពេញ 15763 របស់ជនរងគ្រោះឈ្មោះមនសុភាភេទប្រុសអាយុ38ឆ្នាំមុខរបរលក់ទឹកកកស្នាក់នៅផ្ទះគ្មានលេខផ្លូវលំភូមិឫស្សីសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យកាលពីថ្ងៃទី21ខែធ្នូឆ្នាំ2015វេលាម៉ោង 3:30 នាទីទៀបភ្លឺស្ថិតនៅចំណុចមុខផ្ទះគ្មានលេខផ្លូវលំភូមិឫស្សីសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យខណៈពេលដែលជនរងគ្រោះ
យកម៉ូតូមកចាក់សោកចតទុកនៅមុខផ្ទះហើយចូលសម្រាកក្នុងផ្ទះកម្លាំងនគរបាលបានបន្ថែមទៀតថាវត្ថុតាងចាប់យកមកនោះរួមមានម៉ូតូមួយគ្រឿងម៉ាកសេ125ពណ៌ខ្មៅស៊េរី2015បាត់តែមឆ្នាំ2015ពាក់ស្លាកលេខភ្នំពេញ 1E5763 កន្ត្រៃកាត់ដែក1ដែកមុខស្រួច1និងច្រវាក់1ខ្សែសូមបញ្ជាក់ថាចំណែកបពួកជនសង្ស័យពីរនាក់ឈ្មោះសាវរីភេទប្រុសអាយុ21ឆ្នាំនិងឈ្មោះប៊ុយនុយភេទប្រុសអាយុ21ឆ្នាំទាំងពីរនាក់នេះមានមុខរបរនិងទីលំនៅមិនពិតប្រាកដដូចគ្នាបានរត់គេចខ្លួនបាត់ចាសសូមអរគុណលោកស៊ីមចាសឲ្យសម្រាប់ព័ត៌មានសន្តិសុខសង្គមបន្តស្ដីអំពីគ្រាប់និងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះចំនួន672គ្រាប់ត្រូវបានប្រគល់ឲ្យស៊ីម៉ាក់តាមប្រភពពីគេហទំព័រដើមអំពិលបានឲ្យដឹងថាការិយាល័យគ្រប់គ្រងអាវុធជាតិផ្ទុះបានធ្វើការប្រមូលនិងប្រគល់គ្រាប់យុទ្ធភ័ណ្ឌមិនទាន់ផ្ទុះឲ្យទៅស៊ីម៉ាក់សរុបចំនួន672គ្រាប់នេះបញ្យងតាមរបាយការណ៍បូកសរុបការងារឆ្នាំ2015យោងតាមរបាយការណ៍បូកសរុបការងារឆ្នាំ2015របស់ការិយាល័យគ្រប់គ្រងអាវុធជាតិផ្ទុះដែលមជ្ឈមណ្ឌលព័ត៌មានដើមអំពិលបានទទួលនៅព្រឹកថ្ងៃទី23ខែធ្នូឆ្នាំ2015នេះបានឲ្យដឹងថាគ្រាប់ចំនួន672គ្រាប់ដែលប្រគល់ជូនស៊ីម៉ាក់រួមមានគ្រាប់ផ្លោង105មីលីម៉ែត្រចំនួន43គ្រាប់គ្រាប់ត្បាល់ចំនួន81មីលីម៉ែត្រចំនួន41គ្រាប់គ្រាប់ត្បាល់60មីលីម៉ែត្រចំនួន49គ្រាប់គ្រាប់ត្បាល់82មីលីម៉ែត្រចំនួន2គ្រាប់គ្រាប់ត្បាល់80មីលីម៉ែត្រចំនួន1គ្រាប់គ្រាប់ M79 ចំនួន89គ្រាប់គ្រាប់ M76 ចំនួន1គ្រាប់គ្រាប់ M67 ចំនួន10គ្រាប់គ្រាប់ M75 ចំនួន1គ្រាប់និងគ្រាប់ MK82 ចំនួន5គ្រាប់គ្រាប់ M117 ចំនួន1គ្រាប់គ្រាប់ទម្លាក់យន្តហោះទម្ងន់20ផោនចំនួន8គ្រាប់គ្រាប់រូបកែតចំនួន2គ្រាប់គ្រាប់មីនក្លេម៉រចំនួន1គ្រាប់គ្រាប់ត្បាល់ផ្ទុះចាស់ចំនួន1គ្រាប់គ្រាប់ DK75 ចំនួន1គ្រាប់គ្រាប់ផ្លោង85មីលីម៉ែត្រចំនួន2គ្រាប់គ្រាប់ផ្លោង160មីលីម៉ែត្រចំនួន7គ្រាប់គ្រាប់ផ្លោង122មីលីម៉ែត្រចំនួន2គ្រាប់គ្រាប់ផ្លោង152មីលីម៉ែត្រចំនួន1គ្រាប់គ្រាប់បូមចាស់ចំនួន1គ្រាប់គ្រាប់បូម B ចំនួន139គ្រាប់គ្រាប់បែកដៃចំនួន14គ្រាប់គ្រាប់កាំភ្លើងដៃចំនួន249គ្រាប់និងកាកសំណល់ UHO M70 ចំនួន1គ្រាប់ចាស់សូមអរគុណច្រើនហើយគណៈពេលនេះប្រិមិត្តកំពុងបានស្ដាប់នៅការផ្សាយផ្ទាល់កម្មវិធីនីតិព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុជាតិនគរភ្នំនៅក្នុងវគ្គព័ត៌មានសន្តិសុខសង្គមហើយកម្មវិធីយើងមានការផ្សាយជារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រម៉ោង4រហូតដល់ម៉ោង5ល្ងាចហើយយើងក៏មានការចាក់ផ្សាយឡើងវិញផងដែរនៅវេលាយប់ចាប់ពីម៉ោង10រហូតដល់ម៉ោង11យប់បើសិនជាបងប្អូនអាខានស្ដាប់នៅពេលនេះអាចបើកស្ដាប់ផ្សាយជាថ្មីឡើងវិញនៅវេលាយប់ចាប់ពីម៉ោង10តទៅចា៎អរគុណហើយសម្រាប់ព័ត៌មានសន្តិសុខសង្គមមួយទៀតស្ដីពីឆ្នាំ2015ខេត្តព្រះសីហនុបង្ក្រាបបទល្មើសគឺមានបាន69ករណីនិងឃាត់ខ្លួនជនសង្ស័យ96នាក់ចា៎តាមប្រភពពីទីភ្នាក់ងារសារព័ត៌មានកម្ពុជាបានឲ្យដឹងថាលោកវរៈស្នេហ៍ឯកសានប៊ុនថនប្រធានការិយាល័យកណ្ដាលប្រឆាំងបទល្មើសនិងជាស្នងការរងនៃស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុបានមានប្រសាសន៍ឲ្យដឹងថាក្នុងឆ្នាំ2015កម្លាំងនគរបាលប្រឆាំងបទល្មើសគ្រឿងញៀនបានធ្វើប្រតិបត្តិការបង្ក្រាបបទល្មើសគ្រឿងញៀនបានចំនួន69ករណីលើ39ករណីបើប្រៀបធៀបរយៈពេលដូចគ្នាឆ្នាំ2014មានការកើនឡើង30ករណីក្នុងនោះបានធ្វើការឃាត់ខ្លួនជនសង្ស័យបានចំនួន96នាក់ស្រី11នាក់ក្នុងនោះជនបរទេសចំនួន11នាក់ជនជាតិវៀតណាម6នាក់ស្រី3នាក់អង់គ្លេស3នាក់រុស្ស៊ី1នាក់និងអាល្លឺម៉ង់1នាក់ពីបទករណីរក្សាទុកលក់ចែកចាយជួញដូរគ្រឿងញៀនដោយខុសច្បាប់ចា៎លោកសានប៊ុនថនបានឲ្យដឹងបន្តថាក្នុងប្រតិបត្តិការបង្ក្រាបសមត្ថកិច្ចធ្វើការដកហូតបាននៅថ្នាំញៀនប្រភេទមេតាំហ្វេតាមីន ICE ទឹកកក407កញ្ចប់ទម្ងន់ 320.34 ក្រាមម្សៅស2កញ្ចប់ទម្ងន់ 1.9 ក្រាម កញ្ឆាក្រៀម39កញ្ចប់ទម្ងន់ 18.407 គីឡូក្រាមប្រេងកញ្ឆា3ដុំថ្នាំពេទ្យ Disim Farm 299គ្រាប់
ថ្នាំកេតាមីន5ដបថ្នាំអេហ្វេនទ្រីន4បន្ទះជញ្ជីង19ដបជក់31ឡាន1គ្រឿងម៉ូតូ33គ្រឿងទូរស័ព្ទដៃ91គ្រឿងនិងសម្ភារៈផ្សេងៗមួយចំនួនទៀតចា៎លោកបានបន្ថែមទៀតថាក្រៅពីការងារបង្ការទប់ស្កាត់នៅរាល់បទល្មើសគ្រឿងញៀននៅក្នុងខេត្តបរសៃអនុកម្លាំងជំនាញក៏បានស្វែងរកមុខសញ្ញាចែកចាយគ្រឿងញៀនដែលនៅសេសសល់សម្ងំលាក់ខ្លួនធ្វើសកម្មភាពក្នុងមូលដ្ឋាននិងប្រមូលទិន្នន័យអ្នកប្រើប្រាស់គ្រឿងញៀននៅតាមក្រុងស្រុកឃុំសង្កាត់ជាមួយគ្នានេះអាជ្ញាធរបន្តកិច្ចសហប្រតិបត្តិការជាមួយមន្ទីរស្ថាប័នជុំវិញខេត្តអង្គការអន្តរជាតិអង្គការក្រៅរដ្ឋាភិបាលដែលពាក់ព័ន្ធដើម្បីជំរុញការតាមដានការអនុវត្តកម្មវិធីមជុលនិងសេរាងនិងបន្តជំរុញកម្មវិធីលើកកម្ពស់ការយល់ដឹងជាសាធារណៈអំពីគ្រឿងញៀននៅតាមគ្រឹះស្ថានសិក្សាមន្ទីរអង្គភាពស្ថាប័នសហគ្រាសនិងសហគមន៍ប្រជាពលរដ្ឋឲ្យទទួលបានលទ្ធផលកាន់តែល្អថែមទៀតហើយបន្តឈានទៅលុបបំបាត់ទាំងស្រុងនៅគ្រឿងញៀនក្នុងខេត្តព្រះសីហនុចាសសូមអរគុណចាស់កញ្ញាឥឡូវនេះយើងសូមជម្រាបជូននៅព័ត៌មានសន្តិសុខសង្គមជាបន្តទៀតស្ដីអំពីស្លាប់6នាក់របួសធ្ងន់ស្រាល18នាក់ក្នុងគ្រោះថ្នាក់ចរាចរណ៍ថ្ងៃទី22ខែធ្នូគ្រោះថ្នាក់ចរាចរណ៍ថ្ងៃទី22ខែធ្នូឆ្នាំ2015នៅទូទាំងប្រទេសកើតឡើងចំនួន12លើកក្នុងនោះយប់4លើកបណ្ដាលឲ្យមនុស្សស្លាប់ចំនួន6នាក់ស្ត្រីម្នាក់អ្នករងរបួសធ្ងន់9នាក់ស្ត្រី4នាក់និងរងរបួសស្រាល9នាក់ស្ត្រី4នាក់នេះបើយោងតាមរបាយការណ៍ពីនាយកដ្ឋានសណ្ដាប់ធ្នាប់នៃអគ្គស្នងការដ្ឋាននគរបាលជាតិរបាយការណ៍ពីនាយកដ្ឋានសណ្ដាប់ធ្នាប់នៃអគ្គនាយកដ្ឋាននគរបាលជាតិបានឲ្យដឹងថាក្នុងគ្រោះថ្នាក់ចរាចរណ៍ទាំង12លើកនេះបានបង្កឲ្យមានការខូចខាតយានសរុបចំនួន15គ្រឿងរួមមានម៉ូតូចំនួន8គ្រឿងរថយន្តធុនតូច6គ្រឿងយានផ្សេងៗ1គ្រឿងនិងថ្មើរជើង1នាក់របាយការណ៍ដដែលបានបន្តថាមូលហេតុដែលបណ្ដាលឲ្យកើតមាននៅករណីគ្រោះថ្នាក់ចរាចរណ៍រួមមានល្មើសល្បឿនចំនួន8លើកស្រវឹង2លើកនិងបាត់គ្រោះថ្នាក់2លើកក្នុងនោះមិនពាក់មួកសុវត្ថិភាពនៅពេលគ្រោះថ្នាក់ចរាចរណ៍ចំនួន11នាក់យប់5នាក់ចា៎សូមអរគុណសម្រាប់ព័ត៌មានសន្តិសុខសង្គមចុងក្រោយស្ដីពីកម្លាំងនគរបាលជិត 2000 នាក់ត្រូវបានដាក់ត្រៀមសម្រាប់ការអនុវត្តច្បាប់ចរាចរណ៍នៅទូទាំងប្រទេសឆ្នាំក្រោយចា៎តាមប្រភពពី Fresh News បានឲ្យដឹងថាអគ្គស្នងការនគរបាលជាតិបានត្រៀមកម្លាំងនគរបាលចំនួន1750នាក់ដោយចែកចែងជា172ក្រុមសម្រាប់ការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកថ្មីនៅក្នុងឆ្នាំ2016ខាងមុខនេះបើយោងតាមរបាយការណ៍នៅក្នុងកិច្ចប្រជុំណែនាំការអនុវត្តផែនការស្ដីពីការពង្រឹងច្បាប់ចរាចរណ៍ផ្លូវគោកថ្មីដែលធ្វើឡើងនៅអគ្គស្នងការដ្ឋាននគរបាលជាតិនាព្រឹកថ្ងៃទី23ខែធ្នូឆ្នាំ2015នេះក្រោមអធិបតីភាពនាយឧត្តមសេនីយ៍ និត សាវឿនអគ្គស្នងការនគរបាលជាតិរបាយការណ៍កិច្ចប្រជុំខាងលើនេះបានឲ្យដឹងថាសមត្ថកិច្ចបានត្រៀមកម្លាំងសរុបទូទាំងប្រទេសសម្រាប់ចុះប្រតិបត្តិការត្រួតពិនិត្យអនុវត្តច្បាប់នេះចំនួន172ក្រុមមានកម្លាំងចំនួន1750នាក់ក្នុងនោះក្រុមត្រួតពិនិត្យអនុវត្តច្បាប់ចំនួន61ក្រុមកម្លាំង311នាក់និងក្រុមត្រួតពិនិត្យតាមដងផ្លូវសរុប111ក្រុម1439នាក់យប់40ក្រុម559នាក់ដោយឡែករាជធានីភ្នំពេញក៏មានក្រុមត្រួតពិនិត្យ54ក្រុមកម្លាំង432នាក់និងស្នាក់ការទទួលបង់ប្រាក់ពិន័យចំនួន15កន្លែងផងដែរចា៎សូមអរគុណលេងស៊ីមចាស់សម្រាប់ព័ត៌មានដែលបានជម្រាបជូនទៅកាន់បងប្អូនប្រជាពលរដ្ឋយើងសម្រាប់ព័ត៌មានចំនួន3វគ្គនេះឃើញថាក៏បានដល់ពេលវេលាដែលត្រូវបញ្ចប់ទៅហើយចា៎គឺវគ្គទី1សម្រាប់វគ្គព័ត៌មានប្រចាំថ្ងៃវគ្គទី2វគ្គព្រឹត្តិការណ៍បច្ចុប្បន្នដែលកើតឡើងនៅក្នុងខេត្តសៀមរាបនិងវគ្គទី3គឺវគ្គព័ត៌មានសន្តិសុខសង្គមហើយបើសិនជាលោកអ្នកខានស្ដាប់នៃការផ្សាយផ្ទាល់របស់កម្មវិធីយើងនៅវេលាម៉ោង4រហូតដល់ម៉ោង5ល្ងាចនេះក៏អាចបើកស្ដាប់នៃការចាក់ផ្សាយឡើងវិញនៅវេលាយប់នេះចាប់ពីម៉ោង10រហូតដល់ម៉ោង11យប់ផងដែរចាហើយពីកម្មវិធីយើងនាងខ្ញុំរួមជាមួយនឹងស្រីមុំបើសិនជារាល់ការអានព័ត៌មានជូនទៅកាន់បងប្អូនប្រជាពលរដ្ឋនិងប្រិយមិត្តអ្នកស្ដាប់មានជាពាក្យពេចន៍មិនច្បាស់លាស់ត្រង់ចំណុចណាមួយនោះសូមអធិស្ឋានពីសំណាក់បងប្អូនប្រជាពលរដ្ឋនិងប្រិយមិត្តអ្នកស្ដាប់ផងដែរដោយសារតែយើងធ្វើការអាននេះគឺជាការអានផ្ទាល់តែម្ដងចាស់ជា
ជាធម្មតាតែងតែមានកំហុសកើតឡើងជាយថាហេតុផងដែរចាដូច្នេះសូមអធិស្ឋានពីបងប្អូនប្រជាពលរដ្ឋនិងប្រិយមិត្តអ្នកស្ដាប់ផងដែរហើយកម្មវិធីយើងនឹងព្យាយាមចាធ្វើយ៉ាងណាព្យាយាមអានពាក្យពេចន៍ឲ្យច្បាស់លាស់ផងដែរចាអរគុណច្រើនហើយគណៈពេលនេះកម្មវិធីយើងបានឈានចូលវេលាដែលត្រូវបញ្ចប់អរគុណប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់កម្មវិធីយើងគ្រប់កម្មវិធីទាំងអស់នៅក្នុងស្ថានីយ៍វិទ្យុជាតិនគរភ្នំក៏ដូចជានៅក្នុងកម្មវិធីចាព័ត៌មានប្រចាំថ្ងៃនេះផងដែរគណៈពេលនេះវត្តមាននឹងខ្ញុំលៀងស៊ីមចារួមជាមួយនាងខ្ញុំស្រីមុំសូមអរគុណនិងសូមជម្រាបលាចា